ិញទឹកក្រូចមិនឲ្យលុយហើយគម្រាមសម្រាប់អ្នកលក់ទៀតលុះសមត្ថកិច្ចទៅខ្វាត់វាសមត្ថកិច្ចបែកបាក់ជនសង្ស័យម្នាក់ទៅទិញទឹកក្រូចពីគេតែមិនឲ្យលុយហើយគម្រាមសម្រាប់អ្នកលក់ទៀតលុះសមត្ថកិច្ចល្បាតចុះអន្តរាគមន៍ក៏វាសមត្ថកិច្ចបែកបាក់ហេតុការណ៍នេះបានកើតឡើងវេលាម៉ោង8យប់ចុងសប្តាហ៍កន្លងទៅនៅចំណុចភូមិកោះរកាឃុំព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលជនក្នុងក្រុមមានឈ្មោះយ៉ាខេនភ័យប្រុសអាយុ54ឆ្នាំមុខរបរនគរបាលស្រុកមុខកំពូលចំណាយជនសង្ស័យមានឈ្មោះណយវីរៈភ័យប្រុសអាយុ27ឆ្នាំមុខរបររត់តាក់ស៊ីរស់នៅភូមិស្វាយតាហែនឃុំរកាកយស្រុកកងមាសខេត្តកំពង់ចាមបតាមប្រភពពីពជាប្រដ្ឋបានដឹងថាមុនពេលកាត់ហេតុជនសង្ស័យបានជិះរថយន្តឈប់មុខផ្ទះចាប់ហួយមួយកន្លែងត្រង់ចំណុចកាត់ហេតុហើយបានទិញទឹកក្រូចមួយកំប៉ុងតែមិនឲ្យលុយទេគ្រានោះអ្នកលក់ក៏ស្ដីឲ្យស្រាប់តែជនសង្ស័យស្រ័យគម្រាមអ្នកលក់ថាចាំដេកងាប់ទៅពួកឯងដោយឃើញសភាពបែបនោះអ្នកលក់ផ្លែឈើដែលនៅក្បែរនោះក៏បានទូរស័ព្ទហៅជនក្នុងគ្រួដែលជាមន្ត្រីនគរបាលល្បាតចុះអន្តរាគមន៍លោកពេលនគរបាលមកដល់ជនសង្ស័យមិនត្រឹមតែមិនខ្លាចនោះទេបានបង្កចំនួនរួចទៀងឈើជើងឆាត់ចាស់រួចទៀងជើងឆាត់វាចំក្បាលនគរបាលបែកក្បាលនិងចំឆ្អឹងជំនីរងរបួសហូរឈាមបរិបទបន្តថាភ្លាមៗនោះវិជាប្រជាច្រើនអ្នកមានការខឹងសម្បារនិងមាននឹងភាពក្រអឹតក្រទមរបស់ជនសង្ស័យក៏នាំគ្នាចាប់ជនសង្ស័យស្វាគមន៍ម្នាក់មួយដៃមួយជើងដែលស្ដុកស្ដឹងនៅនឹងដីក្រោយកាត់ហាយជនក្នុងគ្រោះនឹងជនសង្ស័យត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យដើម្បីរងចាំជាសះស្បើយចាត់ការបន្តទៅតាមផ្លូវច្បាប់